នេះគឺជាមុខរបរដ៏សាមញ្ញនៅស្រុកស្រែយើងណាក៏ប៉ុន្តែមើលមិនធម្មតាមើលលក់ មើលលក់ស្អីខ្លះ នឹងអីច្រើនណាស់មាននំមានអីអានេះគេហៅលម៉កលក់ចល័តណា លម៉កលក់ច ហើយ លាត ហើយលក់គោដៅពិតប្រកបទៅចែកទៅលក់នៅណា លក់នៅសារីន សាលារៀនយើងហ្នឹង ហ្នឹងហើយ សាលារៀន សារីនលោកជាលៃពឹកខ ចន្ទ្រា ហ្នឹងហើយចិនរ៉ាពឹក លក់ដាច់ដែរ លក់ដាច់ធម្មតា អូមួយថ្ងៃចំណេញបានប៉ុន្មាន មួយថ្ងៃចំណេញ3 4 5ម៉ឺនគាត់ចាំជីវិតដែរ ល្អ ល្អមែនតើមើលនេះមានសពគ្រប់នេះអានេះដូចជាតែបៃតងណាវេអីស្អីល្អប្រកបមែនសុំសរសើរចាំថានោះយើងកុំឲ្យតែខ្ជិលមែនទេពូ អូតើ កុំឲ្យតែខ្ជិល បីហើយអាតាមតិចហ្នឹងបើ នេះអានេះស្មាននេះចូលផ្ទះហើយចា ទៅផ្ទះ ស្មាននេះចូលផ្ទះវិញចាំមើលទៅនោះយើងស៊ីសងទៅការចេះច្នៃប្រឌិតណាហើយផ្នែកអ្នកដែលរស់នៅតាមតំបន់ជនបទនឹងបើកមានលម៉កសណ្ដោងម៉ូតូទៅដល់បើកលក់ឆាយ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 មួយថ្ងៃចំណេញ5 6ម៉ឺនរយណាបានលោកអើយ រយណាបានលោកអើយ បាទនៅតាមស្រុកស្រែជនបទយើងតាមមិនចេះរដាច់បាយមែនណា តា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 ចេះរដាច់បាយហើយ បាទមើលល្អបកតបាទរនឹកឃើញសុំសរសើរណែណែហើយមើលផ្ទះមិនតូចណាធំណាលក់តែប៉ុណ្្នឹងផ្ទះប៉ុណ្ប៉ុណ្ណឹងហើយមិនលេងសើចដីស្រែរាប់ហត្តាចិញ្ចឹមគោគោបានក្បាលក៏គោចិញ្ចឹមគោបានក្បាល គាត់ទៅថតគោអត់ដឹងបានក្បាលដែររាប់ ច្រើនពេកផ្លេចទៀត ហ្នឹងហើយ អូធម្មតា មែនណាមិននិយាយលេងហ្នឹងអឺបាទអរគុណច្រើនណាស់ណាកាលសម័យខ្ញុំរៀនមិនចេះទេសាលារៀនមើលឃើញក្បាលទាំងអស់បាទពេលមកឥឡូវសាលារៀនស្អាតណាស់សាលារៀនបឋមបាទបឋមសិក្សាចន្ទ្រាឥឡូវបើកវិទ្យាល័យបើកអនុវិទ្យាល័យពូអនុវិទ្យាល័យចន្ទ្រាអញ្ចឹងហ៎អូសាលាលឹងហ្មងមិនតិចខ្នងទេបាទណែជាងបងធ្វើអ្វីពីដានលឹងអញ្ចឹងបាទថាអ្នកកើតចំនួនក្រោយគឺសំណាងណានោះនោះមកមកខ្នងមានប៉ុន្មានទប់ពូនោះបាទ5ទប់ទាំងអស់មានប៉ុន្មានខ្នងពូ4ខ្នងហ៎បាទអឺអនុវិទ្យាល័យចន្ទ្រាស្ថិតនៅក្នុងភូមិចន្ទ្រាកឃុំស្ពឺខស្រុកបាភ្នំខេត្តព្រៃវែងបាទគឺស្អាតណាស់មានទាំងអស់4ខ្នងហ៎ពូអូទប់ទឹកបាទអូទប់ទឹកនេះទប់ទឹកទប់ទឹកខាងនោះស្អាតដែរមិញទប់ទឹកស្អាតមែនតើ ទឹកបាសាញ់ បាទចឹងមិនថាមិនធម្មតាបាទហើយមើល ធុងចម្លោះ នេះបាទ ចម្លោះទឹកស្អាត ដោះទឹកស្អាតឧបករណ៍ប្រើប្រាស់បាទ ក្មេងណាម័យទឹកស្អាត បាទគឺសម័យខ្ញុំរៀនគ្មានទេសាលានេះសាលាមានសាលាមកពីណានោះមានសាលានោះមួយអង្គុយមើលឃើញក្បាលសម័យនោះមានអីទេបាទទុកទឹកក៏គ្មានស្អីក៏គ្មានដែរសាលារៀនធ្លុះធ្លាយបាទសម័យខ្ញុំរៀនណា បងមិនដឹងថា បាទហ្នឹងហើយដល់ទៅមើលបរិវេណសាលា តែមិន បាទអឺស្តែនទឹកមិញបន្ទប់ទឹកខាងនោះឥឡូវមើលបន្ទប់ខាងនេះគឺស្អាតបាទបន្ទប់ទឹក មកសម្រាប់អាមក បាទនោះហើយបរិវេណសាលាក៏ធំគួរសមបាទបន្ទប់ទឹកក៏ច្រើនដែរបាទបន្ទប់ទឹកហើយខាងខាងនេះគឺវាលស្រែបាទអូស្អាតណាស់វាលស្រែស្អាតណាស់បាទវាខុសកាលពី20ឆ្នាំជាងមុន មែនទេបងកាលពី20ឆ្នាំជាងមុនមានអីសាលានេះខ្ញុំដើរមករៀនពីផ្ទះខ្ញុំមកដើរមករៀនហើយគ្មានអីទេសាលាអង្គុយមើលឃើញក្បាលទាំងអស់ បើអរេញកន្លែងស្នាក់មតៃនោះរៀនក្រោមដើមឈើហ្នឹងក៏មានដើមកដោលដើមអីហ៎ ដើមកដោពីមុខ ដើមកដោលពីមុខមែនទេពូ បាទ បងហ្នឹងហើយកាលមុនណា សាលាជាងទៀត សាលាអញ្ជាងជាងក្តារធ្លុះធ្លាយវេទនាណាឥឡូវក្មេងឥឡូវមានសំណាងសាលារៀនណាចាំបានថាខំតារៀនទៅកាលសម័យខ្ញុំសាលារៀនពិបាកវេទនាឥឡូវយើងមើលសាលានេះអត់ទាន់រួចទេក៏ប៉ុន្តែសាលា3ទៀតគឺរួចយូរហើយរៀនយូរហើយបាទនោះហើយនៅក្នុងបរិវេណសាលាគឺមានដើមឈើមានអីចឹងស្អាតណាស់បាទយើងមើលមានលបងបិទចិត្តស្លឹបបាទគឺស្អាតតែម្ដងឃើញសាលានឹកដល់សំណោះខ្លួនឯងកាលពីមុនมันមានសាលារៀនស្រួលចិត្តទេมันមានសាលារៀនល្អចឹងទេបាទហើយឥឡូវនេះគឺសាលារៀនល្អតែម្ដងបរិវេណក៏ស្អាតបាទស្អាតនេះសម្ដេចព្រះសង្ឃរាជជួនណាតបាទគឺជាអ្នកប្រាជ្ញស្រុកខ្មែរយើង បាទផ្នែកខាងអក្សរសាស្ត្របាទដាក់តាមសាលារៀនដើម្បីឲ្យកូនខ្មែរជំនាន់ក្រោយបានស្គាល់បាទបាទអឺវីដេអូរបស់ខ្ញុំនៅក្នុងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេបងប្អូនបាទដោយសារតែមកដល់ស្រុកកំណើតឃើញថាអ្វីៗប្លែកជាងមុនឆ្ងាយណាស់ ជាពិសេសគឺដូចជាសាលារៀននិងជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងស្រុកក្នុងភូមិបាទអញ្ចឹងសូមប៉ុណ្្នឹងចុះណាបងប្អូនហ្នឹងហើយសូមអរគុណ